ទេសភាពស្រស់ស្រែនារដូវស្រូវមូលដើមចានិយាយពីថាស្អាតអើយស្អាតមើលតាណាក៏ស្អាតដែរបងប្អូនអើយធម្មជាតិសុទ្ធសាធឲ្យតែពេលតនេម្ដងម្ដងមានទៅណាទេទៅតែស្រែទៅមើលស្រែមើលស្រូវទៅច្រូតស្មៅកទៅដើរកំសាន្តលេងនៅវាលស្រែបើបានកូនក្មេង4 5នាក់ទៅជាមួយអ៊ុយកាន់តែសប្បាយទៀតកូនក្មេងប្រឡែងគ្នាតាមផ្លូវនិយាយពីថាអូពេលដើរតាមផ្លូវអីមកស្រែម្ដងម្ដងអារម្មណ៍និយាយពីតិចស្រួលគឺថាអា stress ទាំងប្រមាណវារំសាយទៅតាមខ្យល់បាត់អស់បងប្អូនពេលទៅម្ដងម្ដងខ្យល់មកវូវូតិចស្រួលហើយសម្បូរទៅដោយដើមត្នោតដើមឈើតូចធំអីនៅតាមចុងស្រែមានស្ទឹងបែរទៅខាងជើងមានភ្នំគូលែនផ្ទៃមេឃស្រឡះខៀវមានពពកបាំងជាច្រើនបើថាសើអានឹងល្អល្អកម្ពស់ចូល1ម៉ែត្រ8អីបងប្អូនអើយធ្វើវីដេអូហ្នឹងទុកមើលដល់10ឆ្នាំក្រោយដើម្បីឲ្យចូលមកមើលទៅយើងនឹកឃើញពីអនុស្សាវរីយ៍ល្អៗនៅទីហ្នឹងគឺថាយើងសប្បាយចិត្តនៅនឹងអីចឹង។